អបអរសាទររូបថតរបស់អ្នកនាងស្រួងភីវីត្រូវបានតាំងលើ cover page របស់ទូរទស្សន៍កូរ៉េដ៏ធំមួយ Strong PV, Galakaran is no curb, people load Nung Azi. Capi pet my Tamaniku Babango, I mean Capi of our young clang, protest handy to the Toko Ray, the Labella Bank. Kubancher Rajorun and Ninth Watchy Root the Nang that Tang Loko Watch and YouTube Plugger. Nanning Strong PV, Chikon Kamai Muru, Banom Jog Nakatanim, Prote Campuchi, the Lucha Andra Chia, Tang the Yaka Banjang Samata Pier, Procook Galas to curb, people load, Rahota to Banchel Pitching Island Dapna Andra Chia. មន្ត្រីតែប៉ុណ្ណោះអ្នកនាងក៏តែងតែលើកវត្តមានជួយដល់សង្គមខ្មែរជាច្រើនតាមរយៈគម្រោងមូលនិធិធំធំជួយដល់កុមារក្មេងកំព្រាជនទុរគតនិងចាស់ជរាជាដើមប្រជាជនខ្មែរភាគច្រើនក៏បានស្គាល់និងកោតសរសើររូបអ្នកនាងព្រោះតែងតែបានជួយទំនុកបម្រុងដល់សង្គមជានិច្ចតាមរយៈការវិចារចិត្តក៏ដូចជាបង្ហោះនៅសារលើកទឹកចិត្តគំនិតអប់រំខ្លីៗជាពិសេសគឺនៅក្នុងន័យព្រះពុទ្ធសាសនាតាមរយៈបណ្ដាញសង្គម ការពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2024នេះបើយោងទៅតាមការដាក់បង្ហោះនៅលើគណនីផ្លូវការរបស់អ្នកនាងស្រួងភាវីក៏បានសរសេរថាជាមោទកភាពដ៏ក្រៃលែងសម្រាប់ជាតិខ្មែរដែលស្ថានីយ៍ទូរទស្សន៍ដ៏ធំរបស់កូរ៉េ SBS Sport បានជ្រើសយករូបកូនស្រីរបស់កម្ពុជាមកដាក់លើគម្រោងCoverនៃ Channel YouTube ផ្លូវការរបស់ស្ថានីយ៍ទូរទស្សន៍ដ៏ធំរបស់កូរ៉េមួយនេះ ក៏បញ្ជាក់ថា SBS Sport គឺជាប៉ុស្តិ៍ទូរទស្សន៍កីឡាដ៏ធំនៅល្បីល្បាញនៅក្នុងប្រទេសកូរ៉េខាងត្បូងដែលត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1986មកម្ល៉េះដូច្នេះហើយវត្តមានរបស់កូនខ្មែរនៅលើផ្ទាំង cover ទូរទស្សន៍ប្រទេសកូរ៉េលើកនេះក៏ជារឿងដ៏គួរឲ្យស្ងើចសរសើរបំផុតដែលបានបង្ហាញមុខមាត់របស់ប្រទេសកម្ពុជានៅលើឆាកអន្តរជាតិនិងស្រួងភីវីម្នាក់នេះហើយក៏ជាអ្វីដែលសង្គមខ្មែរបច្ចុប្បន្នត្